ហើយជាពិសេសប្រជាពលរដ្ឋដូចជនមានការព្រួយបារម្ភចំនួនរឿងសន្តិសុខនៅកម្ពុជាដោយសារឃើញប្រព័ន្ធផ្សព្វផ្សាយបរទេសមួយចំនួនផ្សព្វផ្សាយអត់គ្រប់ជ្រុងជ្រោយហើយកន្លងទៅក៏មានវីដេអូខ្លះក៏ចេញមកហើយរឿងនេះវាមានរឿងទៀតកាលពីថ្ងៃ14នេះយើងចាប់ពីអ្នកក្មេងៗតៃវ៉ាន់ ថ្ងៃ14ជាថ្ងៃនេះគេស្រឡាញ់យើងមិនគួរណាទៅខាត់បដូសទេប៉ុន្តែយើងអត់ជំរឿសក្មេងៗតៃវ៉ាន់នេះអីគឺជាអ្នកTikToker ហើយTikTok នេះគាត់ធ្វើអីគាត់ធ្វើប៉ុន្តែគាត់ជ្រើសរើសកម្ពុជាគាត់ថតមួយរឿងការចាប់ចម្រិតគាត់ជិះកប៉ាល់ហោះមកពីតៃវ៉ាន់មកកម្ពុជាមកភ្នំពេញ ហោទីតាំងព្រំពេញធ្វើម្បានជិះទៅកំពង់សោមគាត់ចូលទិញកៅអូតកៅទៅហ៊ានកៅអីមកទៅដល់គាត់ថតអាTikTok គាត់គាត់ធ្វើគាត់ជាអ្នកគេចាប់ចម្រិតនៅកម្ពុជាគាត់ថតហើយគាត់ឲ្យប្រពន្ធគាត់នៅតៃវ៉ាន់ប្រហោះបានវីយូចុះរាប់សែនជិតរាប់លាននោះ ឲ្យគេគិតមិនមែនថាគាត់ធ្វើលេងទេធ្វើមែនតែនថានៅកម្ពុជាគិតណាប់គាត់ចាប់ចម្រិតគាត់ដល់គេចាប់សួរគាត់ទៅថាហេតុអីបានជានាយឯងធ្វើអញ្ចឹងគាត់ថាខ្ញុំចាប់យកវីយូសិនតិចទៀតពេលមនុស្សច្រើនខ្ញុំនឹងលក់ផលិតផលខ្ញុំចាំតឥឡូវគាត់មកបំផ្លាញស្រុកយើង គាត់ធ្វើឲ្យមនុស្សរាប់សែនរាប់លាននាក់ដែលមើលTikTok គាត់ថាស្រុកខ្មែរអសវត្ថិភាពដោយសារគាត់ចង់បានវីយូលក់ផលិតផលគាត់តើនេះឬការស្រឡាញ់មកប្រជាជនកម្ពុជាយើងមិនអនុញ្ញាតឲ្យអ្នកនឹងធ្វើចឹងទេឥឡូវចាប់ដាក់គុកពីឆ្នាំផាកបួនលានមកសិនមួយថ្ងៃមានអ្នកតវ៉ាហៅអន្តរាគមខ្ញុំហៅខ្ញុំថាអុយតាមទូរស័ព្ទអ្នកអន្តរាគមថាអេក្មេងៗអាណិតម្ដាយឈឺនៅតៃវ៉ាន់សំឡេងទៅហើយ ខ្ញុំថាបើម្ដាយឈឺគួរតែដាក់វាឲ្យយូបើម្ដាយឈឺមិនគួរអាកតញ្ញូគួរតែនៅតៃវ៉ាន់មើលម្ដាយឈឺមិនគួរជិះកប៉ាល់ហោះមកបំផ្លាញសក់គេទេទី2បើអ្នកឯងបំផ្លាញនឹងបំផ្លាញរូបភាពស្រុកខ្មែរមិនឲ្យទូរីសមកវេទនាប្រជាពលរដ្ឋយើងដែលអត់ចំណូលនោះគិតមើលមើលហើយមកមិនមែនគាត់មកធ្វើលេងទេ រៀបចំផែនការច្បាស់ណាស់អស់ពីភ្នំពេញទៅកំពង់សោមមកកំពង់សោមទៅធ្វើនៅសិមរាបហើយហោះទៅឡាវទៀតដើម្បីបានវីយូអាអាត្មានិយមហើយរឿងបែបនេះហើយដែលធ្វើឲ្យគេយល់ច្រឡំកម្ពុជាថាជាប្រទេសដែលគិតណាប់ធ្វើឲ្យមិនហ៊ានមកប្រជាពលរដ្ឋមួយចំនួននៅតាមប្រទេសមួយចំនួននៅអាស៊ានក៏ទៅសិង្ហបុរីគេគន់គើងគេថាអូកម្ពុជាមិនដោយសារការផ្ដល់ព័ត៌មាន វាអត់គ្រប់ជុំជ្រោយវាអត់គិតឥឡូវបងប្អូននៅនេះគិតពើអ្នកដែលរស់នៅភ្នំពេញវិស្វករចិននៅភ្នំពេញទៅណាដែរគេចាប់ទៅសៀមរាបដើរយប់ដើរឥឡូវគ្រោះខ្លាជាងគេតើគ្រោះណាចរាចរណ៍ទេប៉ូលីសចាប់តែរូបភាពបែបនោះអ្នកដែលមិនដឹងរាប់លានអ្នកដែលមើល TikTok គាត់ថាគាត់មើលគេមើលគាត់សម្ដែងជារួមគឺគាត់ហែកអាវគាត់អីគាត់ថារត់ចេញ ហើយឲ្យគ្នាគាត់ម្នាក់ធ្វើកៅអៅទិញកៅអៅទៅហ៊ានពីទឹកថ្លាយកទៅពាក់ថាហ្នឹងតកែឲ្យទៅហ៊ានដេញចាប់ស្រុកខ្មែរតកែឲ្យទៅហ៊ានដេញចាប់យកទៅអីណាអានោះគួយប្រមាណឆ្នាំមុនមានពីររឿងទៀតរឿងស្តីងគ្នាចឹងដែររឿងទី1ផ្សាយពេញអាប្រព័ន្ធ WeChat ប្រព័ន្ធអីហ្នឹងគេហៅទាសកលឈាម ម្នាក់នឹងជនជាតិបរទេសគាត់មកក្នុងស្រុកខ្មែរគាត់មានជំងឺអាឈាមសឈាមក្រហមគាត់ដូរឈាមអស់លុយគាត់បង្កើតគំនិតគ្នាគាត់បួនអ្នកមានតពេទាំងអីចូលដៃគាត់ថតអានឹងប្រហោះតាមថាគេបូមឈាមគាត់លក់នៅស្រុកខ្មែរយកមកធ្វើទាសកលឈាមផ្សាយគេមើលរាប់លាននាក់គិតថាស្រុកខ្មែរធ្វើអញ្ចឹង ដល់ប៉លីសហៅមកសួរគាត់ថាអានឹងគាត់បោគាត់ចង់បានលុយឲ្យគេដូនេសិនបញ្ចប់ទៅក៏ទៅកាត់ទោសឲ្យក៏នេះទៅហើយមានពីរនាក់ស្រីស្រីមកពីប្រទេសជិតខាងយើង
nơi bôi bẹt có tớ thót bà hò có chăng bàn lôi ai dùm bà đăng có tha kê chạp có dô mà đô cả liền dô mà thưa à chi bà cam đô cường khá đông ớt xó hai bà hò kê mơ chả lòng hai cốt chênh từ giọt cốt tơ bàn dương co sang xâm nông rương đó khang phần lý giọt cốt cốt luôn xua tới thà cốt phút bền thà cốt trong bàn lôi đập bấy thư tần áo từ giọt chẳng phê để cháp ôi kịp nhà lôi chui cốt tám tớ đó giọt cốt phần lý cốt đã cục của bôi khai tờ tại tích giọt khám ai dương nè bà chia chôn khám ai bà tê khám ai không co sang bà tê phê dừng kìm không thấp sai thà giọt khám ai ớt miên dừng kìm tê mau mau sẽ tận nẻo nâng cốt trong bàn với du trong bàn lời mà thoát sắp say ở cái vô chỉ lòng hay vô chỉ lòng mà riêng ấy mình riêng thay riêng hộp ở pin như tơ khai cả môn miền nẹt thoát cái hộp ở Campuchia hộp ở pin hộp ấy chẳng tư nẹt khai anh em mau thoát được chạp chùm rết ở cái vô chỉ lòng sọc khỏe ở ở cái lên hiền mà ta ni vì dứt thì thoát sẽ bị áp dương thế chẳng ca nó qua chứ bắp tận nẹt ở miền sông kêu tù mà sông mà nuôi sư thua mà đai chư kêu mà tháo bông mà đai chư là anh ta đau một lãnh dọc kê đạo dù cho nâng càng ta lò con cắt thì nhú đau một lãnh kì hai sông bằng miền đó nẹp xây tiền đại dô bà tê Campuchia phơ chia cả lấy nhà chi và cam nằm bay ban và du ban ấy rupee bay bên đây hết á cứ nâng ạ nó watch bắp ở mương mặt ạ nó watch job cúc pi xin làm hơi chênh tới và đánh chênh pi bờ tây hay blacklist shop ở châu dọc mai mà chỉ vật